Hi, I'm Dr. Brown, and it would be a privilege to be the dental office for your family. Please call. Chilren Dental Building គឺជាមន្ទីរពេទ្យថ្មីប្រចាំគ្រួសារទទួលព្យាបាលក្មេងចាស់ប្រុសស្រីពេញវ័យគ្រប់ភេទទទួលព្យាបាលអ្នកជំងឺថ្មីឬអ្នកជំងឺដែលមានអាសន្ន Emergency Walk-in បើកទ្វារ7ថ្ងៃក្នុងមួយអាទិត្យមានកម្មវិធីបង់ប្រាក់បណ្ដាក់ខែសូមទូរស័ព្ទលេខ 492-4401 សូមអរគុណ